ទស្សនីយជនជាទីគោរពក្រសួងការបរទេសនិងសាប្រតិបត្តិការអន្តរជាតិបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសទណ្ឌិតក្បត់ជាតិសំរែងស៊ីដែលបានប្រមាថព្រះចេស្តាព្រះករាណាបរតសម្តេចព្រះនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជា ក្រសួងការបរទេសនៅសហប្រតិបត្តិការអន្តរជាតិសុំថ្កោទោសយ៉ាងដាច់អាហង្ការចំពោះជនក្បត់ជាតិ3ចំនួន3រាសីដែលបានបន្តប្រមាថយ៉ាងធ្ងន់ធ្ងរបំផុតលើព្រះចេស្តាព្រះករ ona ព្រះបាទសម្ដេចព្រះនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតរបស់រាជខ្មែរទូទាំងនគរដែលជនក្បត់ជាតិ3រាសីបានចាប់ប្រក annt ថាព្រះមហាក្សត្រជាជនក្បត់ជាតិជនក្បត់ជាតិតចំํานวนនេះបានហៅប្រាស់នាមព្រះមហាក្សត្រជាទីគោរពសក្ការៈ ចំឈ្មោះយ៉ាងដាច់ sạch នឹងបាននិយាយពេញពេញមកថាស្ដេចស្រុកខ្មែរគមនាធិការជាតិសំបីតែបន្តិចបន្ទាប់ពីហ៊ុនសែនស្ដេចស្រុកខ្មែរកបាត់ជាតិតនដិតកបាត់ជាតិរុំនេះថែមតាំងបានចាប់ប្រកាសព្រះមហាក្សត្រថាជាជុនកបាត់ជាតិក្នុងនាមប្រជាប្រដ័តខ្មែរយើងខ្ញុំពិតជាមិនអាចទទួលយកបានជាដាច់ខាត់ចំពោះការប្រមាថម្ដងហើយម្ដងទៀតរបស់ជុនកបាត់ជាតិរុំនេះទៅលើព្រះមហាក្សត្រយើងខ្ញុំទាំងអស់គ្នាសូមតកោតទោសយ៉ាងដាច់អហង្ការចិត្តទីបំផុតចំពោះជុនកបាត់ជាតិ៣ចំនួន3រងស៊ី ដែលថ្លើមពេះមេឃហ៊ានប្រមាថដល់អង្គព្រះមហាក្សត្រជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃប្រជាជាតិខ្មែរការប្រមាថដល់ចោប្រក័នអង្គព្រះមហាក្សត្រនៃប្ររាជនេចាកម្ពុជាដែលជាប្រមុខរដ្ឋនិងជារដ្ឋបរិសុទ្ធស្នេហាជាតិដ៏ខ្ពង់ខ្ពស់បំផុតរបស់ប្រជាជាតិខ្មែរថាក្បត់ជាតិគឺជាការប្រមាថដល់ធ្ងន់ធ្ងរជាទីបំផុតដែលมันអាចអត់អន់ឲ្យបានជាតិដាច់ខាត់យើងខ្ញុំទាំងអស់គ្នាសូមអំពាវនាវឲ្យអញ្ញាធម៌មានសមត្ថកិច្ចចាត់វិធានការច្បាប់ឲ្យបាន្មងម៉ាត់ជាទីបំផុត ប័ត្រជាតិ៣ចំនួននិងរទ車ស្រុកក្រុមនេះព្រមទាំងបពួរដែលបានចូលរួមចំណាយគមត្រចំពោះការប្រមាថអង្គព្រះមហាក្សត្រដែលមិនអាចលើកឡើងបានជាដាច់ខាតយើងខ្ញុំជាប្រជារាជខ្មែរសូមប្រកាសជាឲ្យលរឹកគមត្រគ្រប់នឹងដឹងហៅតាមអង្គព្រះមហាក្សត្រនៃប្រជារាជនជាកម្ពុជាជានិច្ចពីព្រោះព្រះអង្គគឺជាអសេរ័យជនស្នេហាជាតិកម្ពុជានិងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងខ្ញុំដែលជាប្រជារាជខ្មែរយើងខ្ញុំទាំងអស់គ្នាសូមប្រកាសគមត្រយ៉ាងពេញទំហឹងចំពោះយុទ្ធនាការ កាដដែលប្រកាសដោយសម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននៅក្នុងការកំចាត់ចោលนโยบายជ្រុលនិយមរបស់ជនក្បត់ជាតិ៣ជំនន់ឲ្យអស់ពីកម្ពុជាដើម្បីរក្សាសន្តិភាពសុខស្ថិរភាពសង្គមនិងសេចក្តីសុខសាន្តរបស់ប្រជាពលរដ្ឋខ្មែរ